លោកកាតារាឆ្នើមប្រេស៊ីលរូបនេះនឹងអវត្តមានក្នុងជំនួបប៉ាស្វីសប្រកបបន្ទាប់ដោយសារបញ្ហារបួសយោងតាមការបញ្ជាក់របស់ FIFA បានដឹងថាខ្សែប្រយុទ្ធនៃម៉ាជេអូរបស់ក្រុមជម្រើសជាតិប្រេស៊ីលនឹងត្រូវអវត្តមានក្នុងជំនួបប៉ាក្រុមស្វីសនៃព្រឹត្តិការណ៍ World Cup Pool G នាថ្ងៃច័ន្ទខាងមុខនេះជាការពិតណាស់ក្រុមសាំបាប្រេស៊ីលបានប្រកួតបើកឆាក Pool G របស់ខ្លួនកាលពីយប់ថ្ងៃទី25ខែវិច្ឆិកាដោយពួកគេយកឈ្នះក្រុមសេប៊ីក្នុងលទ្ធផល 2-0 ខណៈប្រកួតខាងលើនេះដែរកីឡាករណេម៉ាត្រូវបានបដិសេធនៅតង់ទី2នាទីទី79ក្រោយមានរបួសកជើងជំនួសដោយកីឡាករអេនតូនីជាតិណារដូវបញ្ញាសាទៅកាន់មានចសយនិតបែបនេះក្រោយជួយក្រុមឈ្នះហ្គាណាខ្សែប្រយុទ្ធគ្រីស្ទីណូរ៉ូណាល់ដូមានពាក្យផ្ដែផ្ដាំមកកាន់ក្លឹបមែនឆេស្ទ័រយូណៃតេដបន្ទាប់ពីបញ្ចប់ការប្រកួតទៅនឹងក្រុមជម្រើសជាតិហ្គាណាកាលពីយប់ថ្ងៃទី24ខែវិច្ឆិកាកន្លងទៅថ្មីថ្មីនេះជាការពិតណាស់ទំនាក់ទំនងរវាងរ៉ូណាល់ដូនិងមែនឆេស្ទ័រយូណៃតេដត្រូវបានបញ្ចប់ហើយបន្ទាប់ពីថ្មីថ្មីនេះក្រុមមេសាក្រហមបានប្រកាសជាផ្លូវការអំពីការផ្ដាច់កុងត្រាក់ដែលនឹងសេសសល់របស់គេចោលតែម្ដងមានន័យថាក្រោយចប់ World Cup Qatar គេនឹងត្រូវស្វែងរកក្រុមថ្មីមួយទៀតដើម្បីចូលរួមរ៉ូណាល់ដូបាននិយាយថាវាជាសប្តាហ៍មួយដែលគ្រប់យ៉ាងឈានដល់ផ្លូវបញ្ចប់វារឿង Manchester United បានបញ្ចប់ហើយខ្ញុំចង់ចាប់ផ្ដើមសាជាថ្មីហើយយើងក៏ទទួលបានជ័យជម្នះ Zakiri ឆ្លើយយ៉ាងលោយបែបនេះក្រោយគេសួរថាអ្នកណាល្អជាងរវាងរ៉ូណាល់ដូនិង Messi Zidane Zakiri ដែលជាកីឡាករជម្រើសជាតិស្វីសបានផ្ដល់ចម្លើយមួយយ៉ាងអស្ចារ្យពេលគេសួរថារវាង Cristiano Ronaldo និង Lionel Messi តើនរណាម្នាក់ជាកីឡាករឆ្នើមជាង Ronaldo និង Messi តែងតែត្រូវគេយកមកប្រៀបធៀបគ្នាដោយសារអ្នកទាំងពីរជាកីឡាករកំពូលដែលធ្លាប់បានបំបែកកំណត់ត្រាច្រើនរាប់មិនអស់ក្នុងរយៈពេល15ឆ្នាំចុងក្រោយនេះមិនតែប៉ុណ្ណោះអ្នកទាំងពីរក៏បានឈ្នះពាន Ballon d'Or សរុបចូលគ្នាដល់ទៅ12ពានទៀតផងដោយឡែកសម្រាប់កំណត់របស់ Zakiri វិញគឺគេគិតថាវាជាសំណួរដ៏ល្អសម្រាប់គ្រប់គ្នាសម្រាប់ពួកគេទាំងពីរនាក់នេះអ្វីដែលពួកគេបានធ្វើក្នុងពិភពបាល់ទាត់រយៈពេល20ឆ្នាំមកនេះគឺពិតជាមិនគួរឲ្យជឿខ្ញុំមិនដឹងទេថាមានកីឡាករល្អដូចពួកគាត់ទេឬអត់វាពិតជាអស្ចារ្យណាស់ពួកគេគឺជានិមិត្តរូបសម្រាប់កីឡាករក្មេងៗជាច្រើនសម្រាប់ខ្ញុំពួកគេស្មើនឹង Maradona និង Pelé គឺស្ថិតនៅកម្រិតជាមួយគ្នាល្អប៉ុណ្ណាទៅលាឡាណាថាគ្រប់គ្រូបង្វឹកទាំងអស់នៅលើលោកតែងតែចង់បានម្នាក់នេះធ្វើជាកូនក្រុមខ្សែបម្រើប្រយុទ្ធក្លឹប Brighton and Hove Albion កីឡាករ Adam Lallana បានលើកឡើងថាគ្រប់គ្រូបង្វឹកទាំងអស់នៅលើលោកតែងតែចង់បាន Mason Mount ធ្វើជាកូនក្រុមពីព្រោះគេផ្ដល់នូវភាពរីកចម្រើនមកដល់ក្រុមជាការពិតណាស់ Mount បានក្លាយជាកម្លាំងសំខាន់ដែលមិនអាចខ្វះបានរបស់ក្លឹប Chelsea និងក្រុមជម្រើសជាតិអង់គ្លេសនាប្រមាណជាង3ឆ្នាំចុងក្រោយនេះដែលគេបានជួយក្រុមឈ្នះពាន Champions League និងឡើងទៅកាន់ប្រៀបប្រដ្ឋនៃព្រឹត្តិការណ៍ Euro ផងដែរ Lallana បាននិយាយថា Mount គឺជាក្តីស្រមៃរបស់ក្រុមវឹកគ្រប់រូបក្រុមការដឹកនាំរបស់លោក Graham Potter គេបានលេងជាជម្រើសដំបូងគ្រប់ការប្រកួតទាំងនៅ Premier League និង Champions League Maguire ចេញមុខមកនិយាយការពីររ៉ូដូបែបនេះក្រោយមានរឿងរ៉ាវជាមួយ Manchester United ប្រធានក្រុមមេសាក្រហម Manchester United កីឡាករ Harry Maguire បានចេញមុខនិយាយការពីកីឡាករ Cristiano Ronaldo បន្ទាប់ពីខ្សែប្រយុទ្ធរូបនេះមានបញ្ហាជាមួយក្លឹបរហូតឈានដល់ការរំលីកុងត្រាចែកផ្លូវគ្នាកាលពីពេលថ្មីថ្មី Ronaldo បានធ្វើកិច្ចសម្ភារជាមួយលោក Pierre Smogen ដែលរូបគេបានកកកាយនៅរឿងមិនសប្បាយចិត្តច្រើនរវាងគេនិងក្លឹបរួមជាមួយលោកគ្រូបង្វឹក Erik ten Hag ជាដើមបន្ទាប់ពីកិច្ចសម្ភារនោះបានផ្ទុះឡើងក្លឹបបេសិកក្រហមក៏បានព្រមព្រៀងជាមួយរ៉ូណាល់ដូក្នុងការចែកផ្លូវគ្នាយ៉ាងណាមិញរឿងរ៉ាវនេះក៏មានជាមតិមួយចំនួនគាំទ្ររ៉ូណាល់ហើយក៏មានមួយចំនួនទៀតមិនគាំទ្រនៅមានការរិះគន់ទៅលើកីឡាករវ័យ37ឆ្នាំទៀតផងជាមួយគ្នានេះមកចែកលេខ5 Harry Maguire បានចេញមុខឈរខាងរ៉ូណាល់ក្នុងនាមជាកីឡាករដូចគ្នាដោយរូបគេបាននិយាយការពីខ្សែប្រយុទ្ធសញ្ជាតិប៉ូទុយហ្គាល់នៅក្នុងសន្និសីទមុនប៉ះក្រុមអាមេរិកថា
ក្នុងនាមជាកីឡាករបាល់ទាត់គ្មាននរណាម្នាក់ចូលចិត្តរងការរិះគន់ទេប៉ុន្តែខ្ញុំគិតថាវាជាផ្នែកមួយនៃការប្រកួតខ្ញុំបានលេងជាមួយ Cristiano Ronaldo ពី3ឆ្នាំចុងក្រោយនេះហើយគាត់ជាកីឡាករដ៏អស្ចារ្យបំផុតម្នាក់ដែលមិនធ្លាប់មានគាត់ត្រូវបានគេរិះគន់ជារៀងរាល់ថ្ងៃដូច្នេះប្រសិនបើវាកើតឡើងចំពោះគាត់នឹងដំណែងដែលខ្ញុំកំពុងលេងឲ្យមានចំណេះដឹងវានឹងកើតឡើងចំពោះយើងគ្រប់គ្នាអ្នកត្រូវតែប្រឹងប្រែងចូលទៅហ្វឹកហាត់ធ្វើឲ្យពីសមត្ថភាពហើយនោះជាអ្វីដែលអ្នកអាចធ្វើបានជើងចាស់ធរីនិយាយច្បាស់ច្បាស់ថាខ្សែប្រយុទ្ធ PSG រុកនេះគឺមិនអាចឈានដល់កម្រិតរបស់ Messi និង Ronaldo បានទេអតីតវីរបុរសក្រុមតៅខេវ Chelsea លោក John Terry បានបង្ហាញទស្សនៈថា Neymar ជាអខ្សែប្រយុទ្ធរបស់ក្រុម Paris Saint-Germain គឺនឹងមិនអាចឈានដល់កម្រិតរបស់ Lionel Messi និង Cristiano Ronaldo បានឡើយជាការពិតណាស់ Neymar គឺជាកីឡាករម្នាក់ដែលមានជំនាញយ៉ាងប្រសើរនៅលើទីលានទាំងការញាក់បាល់បញ្ជូននិងការសិបបញ្ចូលទីជាដើមហើយរកគេធ្លាប់បានឈ្នះពានជាច្រើនជាមួយអតីតក្លឹប Barcelona និង PSG ដែលជាក្លឹបបច្ចុប្បន្នក្នុងនោះរកគេក៏ធ្លាប់ជួយឲ្យក្រុមជម្រើសជាតិ Brazil ឈ្នះពានមួយចំនួនផងដែរដូចជា Confederation Cup American Championship អាយុក្រោម20ឆ្នាំនិងមេដាយមាសអូឡាំពិកនៅក្នុងឆ្នាំ 2015-2019 ហើយបច្ចុប្បន្នខ្សែប្រយុទ្ធវ័យ30ឆ្នាំកំពុងមានភារកិច្ចសំខាន់ក្នុងការជួយក្រុម Samba Brazil នៅព្រឹត្តិការណ៍ World Cup Qatar 2022តើទៅនឹងរឿងខាងលើលោក Terry បានមានប្រសាសន៍ប្រកាសថា BN Sport យ៉ាងដូចនេះថា Mbappe នៅតែមានសក្តានុពលក្នុងការឈានទៅដល់កម្រិតទាំងនោះយើងរងចាំមើលថាតើគាត់នឹងអាចធ្វើបានឬអត់ចំណែក Neymar វិញកំយល់ច្រឡំឲ្យសោះក៏ជាកីឡាករលំដាប់ពិភពលោកណែប៉ុន្តែខ្ញុំមិនគិតថាគាត់នឹងអាចឈានទៅដល់កម្រិតរបស់ Ronaldo និង Messi ឡើយមានរឿងអីកីឡាករ Manchester United ម្នាក់ត្រូវគេប្រទះឃើញបានទៅហ្វឹកហាត់នៅក្លឹបឯប្រទេសហូឡង់ទៅវិញខ្សែប្រយុទ្ធ Jadon Sancho ត្រូវបានគេប្រទះឃើញថាបានទៅហ្វឹកហាត់ម្នាក់ឯងនៅក្លឹប OGC Rosmalen ឯប្រទេសហូឡង់កាលពីថ្ងៃពុធទី23ខែវិច្ឆិកាកន្លងទៅនេះជារឿងមួយដ៏គួរឲ្យសោកស្ដាយដែល Sancho មិនត្រូវបានលោក Gareth Southgate ក៏ហៅទៅលេងឲ្យក្រុមជម្រើសជាតិអង់គ្លេសនៅព្រឹត្តិការណ៍បាល់ទាត់ពិភពលោកឆ្នាំ2022 Sancho ក៏អវត្តមានក្នុងការប្រកួតមុនបាល់ទាត់ពិភពលោកនៅ Manchester United ដល់ទៅ4ប្រកួតផងដែរដោយសារជំងឺថ្មីថ្មីនេះកីឡាករជាតិអង់គ្លេសរូបនេះបានបង្កភាពភ្ញាក់ផ្អើលដែរនៅពេលដែលរូបគេបានលុបរូបភាពនៅក្នុងគណនីបណ្ដាញសង្គម Instagram ចោលទាំងអស់ជាណាមិញគេប្រទះឃើញ Jadon Sancho មកហ្វឹកហាត់នៅក្លឹប Rosmalen នៅប្រទេសហូឡង់ក៏ដោយសាររូបគេបានធ្វើការជាមួយគ្រូសញ្ជាតិហូឡង់ម្នាក់ទាក់ទងនឹងការស្ដារកាយសម្បទាដែលមានលោក Erik ten Hag ជាអ្នកណែនាំអាយ៉ាស្ងាត់ស្ងាត់បាសាដាក់កោដៅចូលចែកចើយកជើងខ្លាំងរបស់ Manchester United ម្នាក់នេះយោងតាមសារព័ត៌មាន Calcio Mercato Web គឺក្លឹបបាសេឡូណាត្រូវបានគេរាយការណ៍ថាចង់តាក់ទងយកអ្នកចាំទី David De Gea ពីក្លឹប Manchester United De Gea គឺជាអ្នកចាំទីដៃទី1របស់ក្លឹបអេស៊ីក្រហមបន្ទាប់ពីផ្ទេរពីក្លឹប Atletico Madrid មកកាន់ទឹកដី Old Trafford កាលពីឆ្នាំ2011ចំណែកមិញកុងត្រារបស់កីឡាករជាតិអេស្ប៉ាញរូបនេះនឹងអស់សុពលភាពជាមួយ Manchester United នៅចុងរដូវកាលនេះហើយដូច្នេះទើបពីគេលោក Xavi Hernandez កំពុងតាមសម្លឹងមើលគេដើម្បីយកទុកមួយចំនួន Marc-André ter Stegen គូបញ្ជាក់ផងដែរថា David De Gea បង្ហាញខ្លួនបាន507ប្រកួតឲ្យ Manchester United នឹងរក្សាសំណាញ់ទីមិនឲ្យគូប្រកួតសុទ្ធចោលចំនួន174ប្រកួតដូចឈ្នះពាន4ផងដែរជឿជាក់ណាស់កីឡាករជម្រើសជាតិស្វីសរូបនេះថាក្រុមខ្លួនអាចផ្ដួលគ្រប់ក្រុមទាំងអស់នៅ World Cup ខ្សែបម្រើ Granit Xhaka បាននិយាយថាក្រុមជម្រើសជាតិស្វីសអាចផ្ដួលគ្រប់ក្រុមទាំងអស់នៅក្នុងព្រឹត្តិការណ៍ World Cup បន្ទាប់ពីបានទទួលជ័យជម្នះ 1-0 ទៅលើក្រុមកាមេរូននៅថ្ងៃប្រកួតបាក់ឆាពូលជីកាលពីថ្ងៃប្រហោះកន្លងទៅថ្មីៗនេះក្រុមស្វីសបានឈានដល់វគ្គ16ក្រុមចុងក្រោយនៅ World Cup ពីលើកចុងក្រោយហើយបើនៅ Euro 2020បានឡើងដល់វគ្គពិការណាប្រៃប្រត់បន្ទាប់ពីទម្លាក់ក្រុមបារាំងដោយលទ្ធផលកន្លងមកនេះបានធ្វើឲ្យ Xhaka មានអារម្មណ៍ថាក្រុមរបស់គាត់ជាក្រុមខ្លាំងមួយនៅក្នុងការប្រកួត World Cup នៅកាតានេះដែលរូបគេបាននិយាយថា
វាមិនមែនជាឱកាសទេនៅពេលដែលអ្នកក្រឡេកមើលពី10ទៅ12ឆ្នាំចុងក្រោយដែលយើងបានចូលរួមក្នុងការប្រកួតសំខាន់ប្រេស៊ីលគឺជាក្រុមដែលមានភាគរយខ្ពស់ក្នុងទស្សនៈរបស់ខ្ញុំយើងត្រូវរំខានពួកគេដោយដែលយើងបានធ្វើការពីឆ្នាំ2018ខ្ញុំគិតថាប្រេស៊ីលអាចដាក់ក្រុម3ក្នុងជម្រើសដំបូង14អ្នកដំបូងមានទាំងពូកែទេកសោនិងគុណភាពប៉ុន្តែវាជាការប្រកួតក្នុងរយៈពេល90នាទីអ្វីៗក៏អាចកើតឡើងក្នុងការប្រកួតមួយយើងត្រូវតែបង្រួមឲ្យខ្លាំងនិងមិនបង្កើតកំហុសឆ្លងងងទេព្រោះអ្នកនឹងត្រូវទទួលខុសត្រូវក្រុមរបស់យើងមានបទពិសោធន៍ច្រើនជាងកាលពី4ឆ្នាំមុនយើងនឹងទាំងរងចាំការប្រកួតបន្តរបស់យើងនៅថ្ងៃល្អរបស់ពួកយើងគឺពួកយើងអាចផ្ដួលគ្រប់ក្រុមទាំងអស់សូមអរគុណសម្រាប់ការទស្សនាសូមជម្រាបលា